ប្រិយមិត្តទ្រុតេស្នេហជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទ្រុតូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនមីយូរ៉ាប្រពៃណីសម្រាប់ព័ត៌មានសិល្បៈកំសាន្តដែលយើងលើកយកមកជម្រាបជូនគឺតកតងទៅនឹងសុគន្ធនីសាបានត្រៀមថតរឿងថ្មីក្រោយពីរឿងដំបូងរបស់នាងសេះសេះរដូវក្នុងបេះដូងទទួលបានការគាំទ្រខ្លាំងតារាចម្រៀងស្រីសំឡេងស្រទន់និងមានកេរ្តិ៍ឈ្មោះល្បីប្រចាំផលិតកម្មរស្មីហងមាសអ្នកនាងសកុននីសាគេសម្គាល់ឃើញថានាងជាតារាចម្រៀងមួយឌួងដែលមានប្រជាប្រិយភាពនិងមានការគាំទ្រខ្លាំងពីសំណាក់ទស្សនិកជនទោះបីជានាងមានប្តីរួចហើយក្តីយ៉ាងណាមិញក្រៅពីអាជីពជាតារាចម្រៀងហើយនោះសកុននីសាហាក់មានសន្ទុះការងារសិល្បៈខ្ពស់នៅក្នុងការទទួលបានឱកាសសម្ដែងនៅក្នុងខ្សែភាពយន្តខណៈរឿងដំបូងរបស់ខ្លួនសេះរដូវក្នុងបេះដូងទទួលបានជោគជ័យនិងមានការគាំទ្រខ្លាំងពីសំណាក់ទស្សនិកជនហើយនោះពេលនេះសកុននីសាទទួលបានឱកាសសម្ដែងនៅក្នុងខ្សែភាពយន្តថ្មីមួយរឿងទៀតផងដែរជាការពិតណាស់បើតាមប្រភពច្បាស់ការមួយបានបង្ហាប់ឲ្យដឹងថាតារាចម្រៀងទឹកមុខស្រទន់រូបនេះត្រៀមលេចមុខនៅក្នុងរឿងភាគថ្មីដែលជាការនិពន្ធរបស់លោកខំភូរីដែលជាអ្នកនិពន្ធដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញមួយរូបទន្ទឹមគ្នានេះដែររឿងភាគថ្មីដែលអ្នកនាងសកុននីសាបានចូលរួមសម្ដែងនេះនឹងចាប់ផ្ដើមថតនៅក្នុងពេលឆាប់ៗនេះប៉ុន្តែនៅមិនទាន់មានការបង្ហាញប្រាប់ឲ្យដឹងពីចំណងជើងនៃរឿងនេះនៅឡើយនោះទេដោយគ្រាន់តែដឹងថាតួប្រុសសម្ដែងនៅក្នុងរឿងភាគថ្មីនេះរួមមានលោកឆនសវណ្ណរាជនិងលោកសូណូនិងតារាល្បីៗជាច្រើនដួងទៀតផងដែរយ៉ាងណាមិញមានបន្ថែមទៀតថាដោយសារតែសកុននីសាមានរូបសម្រស់ស្រស់ស្អាតពីធម្មជាតិនិងមានទឹកមុខស្រកតស្រគំនិងមានសមត្ថភាពអាចសម្ដែងរឿងបានល្អមិនចាញ់នឹងតារាសម្ដែងអាជីពទើបធ្វើឲ្យនាងមានឱកាសក្តាប់ក្តាប់បានការសម្ដែងនៅក្នុងរឿងភាគថ្មីមួយនេះប្រិយមិត្តទស្សនិកជនជាទីមេត្រីជាទីមេត្រីគួរជម្រាបផងដែរថាសកុននីសាគឺជាតារាចម្រៀងស្រីមួយឌួងដែលមានប្រជាប្រិយភាពនិងទទួលបានការគាំទ្រខ្លាំងពីសំណាក់ទស្សនិកជនគួរឲ្យកត់សម្គាល់ដែលឡែកត្បិតតែនាងគឺជាតារាចម្រៀងស្រីតែស្រីស្រស់រូបនេះហាក់ត្រូវបានជាមួយនឹងខ្សែភាពយន្តខណៈដែលពេលថ្មីៗនេះលេចឮព័ត៌មានថានាងនឹងត្រៀមខ្លួនថតនៅរឿងភាគថ្មីផងដែរក្រុមហ៊ុនមយូរ៉ា Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនឹងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមភ្លាមទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមភ្លាមរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property